សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទខ្មែរ ITC ហៅតែគ្រូជុកជាំត្រឡប់មកវិញហើយបាទOK ហើយមេរៀននេះគឺខ្ញុំចង់និយាយពី candle ទាំង12 confirm ទាំង12ដែលខ្ញុំតម្លាក់ឲ្យអ្នកទាំងអស់គ្នាមើលអញ្ចឹងក្នុងការមើល candle គេមើលតែចុងទេមានន័យថា candle ណាដែលកំពុងនឹងកាត់ឡើងហើយបិទមានន័យថា candle នឹងត្រូវតែបិទអញ្ចឹងតែចាំពេលខ្ញុំនិយាយអញ្ចឹងត្រូវមើលឲ្យឃើញតាមសេចក្តីពិតអញ្ចឹងនៅក្នុងមេរៀន candle confirm flow ហ្នឹងខ្ញុំចង់ឲ្យបងប្អូនឃើញនៅ candle ទី1ទាំង bearish និង bullish ចាអញ្ចឹង candle ទី1នេះយើងមើលមិនដើម្បីឲ្យដឹងថាទាំង bearish ទាំង bullish នេះគឺជា candle ទី1យ៉ានេះ candle ទី1មានន័យថាម៉េចគេមើលត្រឹមតែពី candle ចុងក្រោយហ្នឹងទេគេមើលតែពីរហ្នឹងទេយល់ទេអញ្ចឹងនៅក្នុងទម្រង់ candle ទាំង12នេះគេមើលត្រឹមតែ2មានន័យថាទល់តែ candle 2អញ្ចឹងបានគេហៅថា confirm នឹងហៅថា confirm flow flow មានន័យថាម៉េចមានន័យថា flow ស្ថិតនៅក្នុង bullish អញ្ចឹងគេដឹងថាឡើងតទៅទៀតនៅក្នុង candle ទី1យល់ទេអញ្ចឹងនេះជាលំហ bullish អញ្ចឹងយើងមើលមួយណាលំហ bearish លំហ bearish គឺជាអ្វីលំហ bearish មួយនេះគឺជាលំហ bearish នេះគេមើលត្រឹមតែពី candle ហ្នឹងទេយល់ទេអញ្ចឹងយើងមានទាំង bearish មានទាំង bullish នឹងនៅក្នុង candle ទី1 confirm flow candle ទី1OK ឥឡូវយើងមើលទៅទៀត candle តម្រង់ candle ទី2មានន័យថាម៉េចស្រដៀងនឹង rejection block ដូចគ្នានេះយើងមើលទៅស្រដៀងនឹង rejection block គ្នាឥឡូវយើងរកមើលទាំង bearish ទាំង bullish អញ្ចឹង candle ទី2មួយណាវាស្រដៀងនឹង rejection block ប៉ុន្តែវាមិនមែនជា strong bullish ទេយ៉ាអញ្ចឹងនេះជាទម្រង់ candle ទីនេះគឺជាទម្រង់ candle ទី2ទី2 flow នេះចង់និយាយពី flow bullish នេះជាទម្រង់ candle ទី2នឹងហៅថា confirm flow យល់ទេទម្រង់ candle ទី2នេះមាន bearish មួយនិង bullish មួយអញ្ចឹង bearish យើងមើលមិននេះជាទម្រង់ bearish នេះយើងមើលខ្ញុំមកយើងដាក់អញ្ចឹងមកប្រឆាំងមកវិញមកយើងមើលប៉ុន្តែនេះមិនចំជា bearish ទេរើសមើលមួយទៀតសិនព្រោះយើងត្រូវការរោធ្វើម៉េចឲ្យឃើញតាមសេចក្តីពិតយល់ទេឲ្យឃើញតាមសេចក្តីពិតកាលណាដែលទាំងអស់នេះឃើញតាមសេចក្តីពិតវាធ្វើឲ្យទាំងអស់នេះនឹងជំនាញក្នុងការមើលការផ្លាស់ប្ដូរលំហូរផ្សារយ៉ាអញ្ចឹងទម្រង់នេះទម្រង់នេះទម្រង់3 candle នេះទម្រង់3 candle នេះបាន bearish យ៉ាអញ្ចឹងត្រឹមត្រូវអញ្ចឹងយើងមើលហើយថា candle confirm ទី2ត្រូវចាំពេលណាដែលទាំងអស់នេះចូលទៅមើលរកឲ្យឃើញតាមសេចក្តីពិតយ៉ាបានអស់គ្នាស្គាល់តែ flow រតនាយ៉ាOK យើងមានទី2អញ្ចឹងយើងរកមើល candle displacement នៅទម្រង់ candle ទី3OK displacement នេះគឺជាទម្រង់ displacement ហើយនេះកាត់មកយ៉ាងមកយើងហៅថាទម្រង់ displacement ពី candle នេះត្រូវមើលឲ្យឃើញតាមសេចក្តីពិតបានទាំងអស់គ្នាមកឃើញឡើងទៅលើOK នេះហៅទម្រង់ displacement នេះយើងមានមិនយើងមាន bullish អញ្ចឹងយើងរកមើល bearish យើងរកមើល bearish bearish យើងមើលមិននេះជាទម្រង់ bearish ទម្រង់នេះនេះជាទម្រង់ bearish អញ្ចឹងយើងមានទាំង bearish ទាំង bullish នេះហៅថា displacement អញ្ចឹងយើងចូលដល់ទម្រង់ candle ទាំង4ទម្រង់ candle លេខរៀងទី4ដែលចាំលេខរៀងទី4មើលទៅ bullish រៀងអញញ៉ៃបន្តិចរៀងអញញ៉ៃបន្តិចប៉ុន្តែទាំងអស់គ្នាត្រូវរៀនមើលវាបើអញ្ចឹងទេទាំងអស់គ្នារកមើលវាអត់ឃើញទេត្រូវជំនាញក្នុងការមើលវាព្រោះវាស្ថិតនៅក្នុង flow bullish ប៉ុន្តែវាមាន wick នៅខាងក្រោមឬក៏ wick នៅខាងលើឈប់សិនបងប្អូនព្រោះយើងរកមើលឃើញដូចជាឃើញ bearish មួយឈប់សិនឈប់សិនយើងមើលទម្រង់ bearish មុនក៏បានអញ្ចឹងបើសិនជា bearish វាសម្បូរតែទម្រង់បែបនេះសម្បូរទម្រង់បែបនេះ low ទរុនទិនទិនទរុនទិនទិន candle ខ្លះក៏កម្រនឹងបានជួបជួនកាលក៏ខុសទម្រង់បន្តិចបន្តួចអញ្ចឹងយើងចាត់ចែងយកទៅតាមហ្នឹងនេះទម្រង់នេះទម្រង់3 candle នេះទម្រង់3 candle នេះអញ្ចឹងយើងមាន bullish មួយទម្រង់3 candle នេះនៅលេខរៀងទីប៉ុន្មានលេខរៀង candle ទី4នេះទម្រង់នេះនេះទម្រង់3 candle នេះ3 candle នៅចុងគេនេះនេះអស់នេះ3 candle នៅចុងគេនេះយ៉ា3 candle នៅចុងគេនេះមិនយកអានេះទេប៉ុន្តែយើងលើកឲ្យពេញយកតែម្ដងគឺ3 candle នេះទម្រង់3 candle នេះអញ្ចឹងទម្រង់ទី4។ ណាអញ្ចឹងយើងមើលមិនយើងមើលទម្រង់ទី4ហើយអញ្ចឹងយើងរកមើលឃើញ bullish អញ្ចឹងយើងរកមើល bearish ម្ដងដោយសារតែទម្រង់ candle ទី3ហ្នឹងវាអាចយកក៏បានវាមិនយកក៏បានអញ្ចឹងនៅក្នុងកិនគេឲ្យយើងប្រយ័ត្នក្នុងការមើល liquidity sweep ប្រយ័ត្នវាមែនទែនអញ្ចឹងអញ្ចឹងយើងមើលទម្រង់មួយទៀតទម្រង់នៅក្នុង range មានន័យថា bearish bullish ទៅវាឡើងមក bearish វិញអញ្ចឹង bullish ទៅវាឡើងមក bearish វិញអញ្ចឹង bullish ឡើងមក bearish វិញអញ្ចឹងយើងមើល bearish ទម្រង់ទី4 bullish រួចយើងទម្លាក់មក bearish វិញបាទទម្រង់នេះរៀងញ៉ៃញ៉ៃក្នុងការមើលបន្តិចប៉ុន្តែចង់ឲ្យទាំងអស់គ្នាមានការព្យាយាមកាលណាដែលទាំងអស់គ្នា trade ទៅជួបទាំងអស់គ្នានឹងថាអូធ្លាប់ឃើញបងបញ្យល់ពីទម្រង់នេះអញ្ចឹងណាប៉ុន្តែបើសិននេះ bullish មាន bearish ក៏មានដូចគ្នាត្រូវចាំអញ្ចឹង bullish មាន bearish ក៏មានណាកាលណាទម្រង់នេះវាស្រដៀងគ្នាប៉ុន្តែគាត់ថាមើលឲ្យវាឃើញតាមសេចក្តីពិតអញ្ចឹងយើងមើលវាឃើញតាមសេចក្តីពិតទៅបានវាងាយដូចជាទម្រង់មួយនេះក៏ដូចគ្នានេះទម្រង់មួយនេះ bearish sweep liquidity នេះទម្រង់3នេះអានេះយើងមើល bearish ទម្រង់3នេះ3ចុងក្រោយនេះទម្រង់3ចុងក្រោយនេះមើល3ចុងក្រោយនេះនេះគឺជាទម្រង់ bearish នៅក្នុងលេខរៀង candle ទី4ទាំងអស់នេះត្រូវធ្វើលំហាត់ហើយសង្កេតមើលទម្រង់នោះឲ្យអស់បានឃើញតាមសេចក្តីពិតអញ្ចឹងអញ្ចឹងយើងមើលមួយទម្រង់ទៀតអញ្ចឹងយើងយកទម្រង់ candle ទី5អញ្ចឹងពេលណាទាំងអស់នេះមើលហ្នឹងគឺមើលតែចុង candle ទេមានន័យថា candle ទម្រង់នោះនៅចុងណាចុងគេបំផុតមើលតែចុងគេទេឥឡូវយើងមើលទម្រង់ candle ទី5 bearish យើងលោតទៅ bullish វិញនេះនេះទម្រង់ candle ទី5នេះនេះទម្រង់ candle ទី5មានន័យថាត្រឹមតែ2 candle នេះទេនេះនេះទម្រង់ candle ទី5នេះទាំង bullish អញ្ចឹងយើងមើល bearish យើងមើល bearish នេះទម្រង់ candle ទី5នេះយើងមើល bearish យើងមើលមក bearish នេះទម្រង់ candle ទី5នេះ bearish អញ្ចឹងទម្រង់ candle ទី5អញ្ចឹងយើងមើលទម្រង់ candle ទី6អាហ្នឹងវាស្មើ rejection ប៉ុន្តែ rejection នេះវា bullish មែនទេណា rejection បែងចែកជា2 3ប្រភេទប៉ុន្តែលើកមកប្រភេទនេះដើម្បីបងប្អូនមើល bullish នេះ strong bullish ពួកនេះបើយក low បន្តិចវាទៅជា rejection ប៉ុន្តែវា SMT ពួកនេះអញ្ចឹងក៏មើលវាក៏ឲ្យយើងដឹងអញ្ចឹងនេះជាទម្រង់ rejection នេះទម្រង់3 candle អញ្ចឹងនេះនេះ3 candle នេះជាទម្រង់ bearish 3 candle ចុងក្រោយនេះឲ្យឃើញណាអញ្ចឹងយើងមើល bullish នេះជាទម្រង់ bullish ណានេះក៏ជាទម្រង់ bullish rejection នេះក៏ជាទម្រង់ bullish ប៉ុន្តែយើងមើលវាដូចនឹងទៅយើងយក3 candle ចុងក្រោយអាណារៀងស្អាតតិចទៅនេះគាត់ថាយើងមើលឲ្យដឹងអញ្ចឹងនេះទម្រង់3 candle អញ្ចឹងវាស្អាតអញ្ចឹងយើងមើលលក្ខណៈជា bullish អញ្ចឹងយើងមានទម្រង់1 2 3 4 5 6 6ទម្រង់ឥឡូវយើងចូលទម្រង់ទី7យើងចូលទម្រង់ទី7ទី7យើងយក bullish យើងយក bearish មុននេះជាទម្រង់ទី7ពី candle ចុងក្រោយនេះជា bearish OK ណាមើលវិញអញ្ចឹងយើងមើល bullish ទម្រង់ bullish ទី7នេះនេះជាទម្រង់ bullish ទី7នេះពី candle ចុងក្រោយនេះនេះហៅថា confirm flow អញ្ចឹងយើងមើលទម្រង់ bullish ទី8ទី8ទម្រង់ណាដែលមាន wick rebalance អញ្ចឹងទម្រង់មួយនេះមួយនេះយើងយកបានទាំង red ទាំង green candle ហ្នឹងទម្រង់ទី5 3ដល់មើលឃើញអានេះសម្រាប់ bullish អញ្ចឹងមួយណា bearish យើងរកមើល bearish សិនមកព្រោះយើងលើក bullish ហើយយើងមើល bearish ម្ដងព្រោះទម្រង់ bearish យើងមើលណាឲ្យវាដូចនឹង bearish យ៉ាងទម្រង់ទី8នេះទម្រង់នេះនេះទម្រង់ bearish នេះទី8យកតែពីរ candle ចុងក្រោយមានន័យតែចូលមើលត្រូវឲ្យឃើញអញ្ចឹងតាមសេចក្តីពិតទី8អញ្ចឹងយើងមើលទី9 bullish ទី9 bullish ទី9នេះទម្រង់3ទម្រង់ចុងក្រោយទី9នេះនេះទម្រង់3ទម្រង់ចុងក្រោយទី9នេះ bullish OK អញ្ចឹង3ទម្រង់ចុងក្រោយនេះជា bearish ណាទម្រង់ bearish មើលវាឃើញតាមសេចក្តីពិតអញ្ចឹងបងហើយខ្ញុំសង្ឃឹមថាទាំងអស់នេះមានការព្យាយាមហើយមេរៀននេះមិនមានអ្នកណាបរៀនទេខ្ញុំទី1អ្នកដែលបរៀនពី condition អញ្ចឹងពី candle អញ្ចឹងហើយសូមឲ្យជួយចុច like ចុច share ផងបងនេះដើម្បីបានមេរៀនបន្តថ្មីថ្មីទៀតអញ្ចឹងយើងមានទម្រង់ទី9យ៉ាទម្រង់ទី9ទម្រង់ទី10នេះឥឡូវយើងចូលមកទម្រង់ទី10 bearish ដូចគ្នាប៉ុន្តែ bearish នេះយើងនិយាយថាម៉េច bearish នេះវាលក្ខណៈជាកាញ់កាញ់ហ្នឹងបងនេះបើ bearish ជាលក្ខណៈកាញ់កាញ់ bullish ជាលក្ខណៈកាញ់កាញ់ញ៉ាដូចជានេះទម្រង់ bearish លក្ខណៈកាញ់កាញ់នេះ bearish ទម្រង់នេះទម្រង់3ចឹង candle ចឹងក្រោយនេះជាលក្ខណៈកាញ់កាញ់មានន័យថា high resistance វា bearish ដែរប៉ុន្តែវា bearish រៀងឡងភឹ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 ងញ៉ាហ្នឹងយើងមើល bearish អញ្ចឹងយើងមើលមួយទៀត bullish bullish ក៏មិនខុសគ្នាទេបងប្អូន។ ឃើញ bullish ក៏វាមិនខុសគ្នាដែរក៏ណែតម្រង់វារៀងយើងមើលទៅវារៀងបដិញវែងវែងកតុយវាវែងវែងពេកនេះអាក្បាលវាវែងវែងពេលយើងលើកទៅ bullish ទៅវាក្បាលវាវែងវែងមែនទែនមើលខ្ញុំរោមើលឲ្យអានេះយើងមើលហើយព្រោះយើងសំខាន់មើលតែកតុយទេក្បាលហ្នឹងមានន័យថាម៉េចនេះអាក្បាលលើវិញមិនមែនកតុយទេណាអាហ្នឹងគេមើលអាក្បាលលើអាហ្នឹងគេហៅថា high resistance អញ្ចឹងយើងមើលវាម្ដងទៀតនេះក៏ណាវាមាននៅខាងក្រោយនេះក្បាលនេះនេះក្បាលដូច3តម្រងអញ្ចឹងនេះនេះនេះក្បាល3តម្រងនេះ3ចំណុចចុងក្រោយនេះឃើញវាមានក្បាលវាវែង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 អញ្ចឹងនេះអាហ្នឹងហៅថា rebalance ណាឃើញចាក់ឡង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 ហ្នឹងអញ្ចឹងយើងមានតម្រងទី12ហើយទី10ហើយឥឡូវយើងចូលតម្រងទី11ទាំង bearish ទាំង bullish តម្រងទី11មើលឲ្យឃើញតាមសេចក្តីពិតមិញខ្ញុំឃើញតម្រងទី11ច្រើនណាតម្រងទី11ហ្នឹងគឺជាលក្ខណៈ rejection ដែរប៉ុន្តែ rejection ជាបណ្ដេញ flow យល់ទេនេះតម្រងទី11នេះតម្រងនេះ3 candle ចុងក្រោយនេះនេះជាតម្រងទី11ណាណាបណ្ដេញហ្នឹងហៅថាតម្រងទី11អញ្ចឹងទាំង bearish ទាំង bullish យើងមើលមួយណាលក្ខណៈវាជា bearish អញ្ចឹងទាំងអស់នេះមើលទៅនេះ3តម្រងនេះជាលក្ខណៈ bearish វាបណ្ដេញអញ្ចឹងណាវាបណ្ដេញអញ្ចឹងហើយតម្រងនេះទាំងអស់នេះត្រូវមើលឲ្យដឹងឬមើលឲ្យស្គាល់ឬមើលឲ្យចំណាំណាប៉ុន្តែនេះមិនទាន់បណ្ដេញបើខ្ពស់ជាងនេះបានហៅបណ្ដេញមើលអានេះខុសមួយនេះអានេះណាមើលឈប់អាចុង candle គេមិនមែននេះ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 អីអានេះមិនមែនទេអីអាហ្នឹងយើងយកអាណាចុង candle គេត្រឹមត្រូវទេនេះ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 ចុង candle គេទេមិនមែនទេអានេះយើងមើល bearish ឈប់ bearish អាមួយណាចុង candle គេមានន័យថាបណ្ដេញ3ឡើងលើរួច sell off យកម្ដងនេះនេះតម្រងនេះ1 2 3រួចទៅក៏ sell off យកម្ដងនេះ3តម្រងចុងក្រោយនេះវាស្រៀងនឹង rejection ដែរប៉ុន្តែវាមិនដូចជាខ្ញុំឃើញឈប់ជាមួយនេះនេះតម្រងនេះដូចជាមិនទាន់ត្រូវទេអាមួយនោះឈប់វា3តម្រងយកចុងក្រោយគេឈប់មើលវាស្អាតឡើងបងនេះប៉ុន្តែចុងក្រោយគេគឺរត់យក bullish យកម្ដងហើយតម្រងនោះឡែងជួបនេះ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 ចុងក្រោយគេនេះនេះតម្រងនេះចុងក្រោយគេនេះរត់លើចុងក្រោយគេរត់យក bullish យកម្ដងនេះឈប់មួយណាទៀតចាចុងក្រោយគេនេះពួកនេះក៏ដូចគ្នានឹងតម្រងទី3អតម្រងទី11អានេះក៏ជាតម្រងទី11ដែរជប់សិនព្រោះអាហ្នឹងវា bullish យកតម្រងក៏ low wick ទៅស្ទុយមើលមិននឹងឃើញនេះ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 3តម្រងនេះនេះនេះតម្រងទី11នេះតម្រងទី11ទាំង bearish ទាំង bullish អញ្ចឹងយើងឃើញណាទាំង bearish ទាំង bullish អញ្ចឹងត្រូវឲ្យចាំនេះអញ្ចឹងយើងមានទី11ហើយយើងមានទី12ទី12វាជាលក្ខណៈ bullish ហើយរត់បណ្ដេញ flow ទី12អញ្ចឹងយើងមើលនេះទី12នេះយើងមានមិនយើងមានយើងមើលនេះនេះទី12 3 candle នេះទី12អានេះជា bearish អញ្ចឹងយើងរកមើលមួយទៀត bullish អញ្ចឹងទី12យើងមើលមួយទៀត bullish អញ្ចឹងយើងរកមើល bullish សិនមកអានេះនេះ bullish bullish យើងអាចយកអាមួយនេះបានអាមួយនេះអត់សូវ clean ទេអានេះមួយទៀតបង clean ចប់ bullish ពួកហ្នឹងមានតែមួយកូន candle កដាលឯងរត់ចំណារត់ស្ទុយចានេះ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 3តម្រងនេះនេះ3នេះអាហ្នឹងតម្រងទី12យ៉ាយ៉ា OK អញ្ចឹងនៅក្នុងវីដេអូនេះក៏ដូចនិយាយអញ្ចឹងទាំងអស់នេះគឺខ្ញុំចង់ឲ្យទាំងអស់គ្នារៀនមើលតម្រងហ្នឹងឲ្យស្អាតឲ្យចំណាំឲ្យចាំពេលណាដែលទាំងអស់គ្នាចូលទៅ trade ទាំងអស់គ្នានឹងជួបតម្រងទាំងអស់ហ្នឹងជារាល់ថ្ងៃជាប្រចាំអញ្ចឹងអស់គ្នាត្រូវមានការចំណាំក្នុងការចាំមើលវាព្រោះហ្នឹងឯងគេហៅថា flow ហើយនៅក្នុងហ្នឹងវាមាន condition វាមាន condition ណាដើម្បីឲ្យយើង trade បើសិនជាយើងមើលទម្រង់នោះអត់ឃើញយើងអត់អាចទៅ trade condition បានទេព្រោះការវិភាគការ high time frame ការមើល breaker មើល CI3 ហ្នឹងវាមានជម្រៅយល់ទេអញ្ចឹងបើទាំងអស់នេះមិនព្យាយាមទេមិនដឹងពេលណាបានជោគជ័យអញ្ចឹងហើយកុំឲ្យអស់សង្ឃឹមដោយអ្នកខ្លះក៏ធ្លាប់ខាតធ្លាប់ចាញ់ធ្លាប់នេះចាញ់វាគាត់តែយើងបាត់ពិសោធន៍លើកទី1យើងអត់មានពេលវេលាជាមួយវានេះណាមួយយើងរវល់ផងយើងចេះលួច trade តិចតិចចឹងទៅព្រោះ trade ហ្នឹងមិនអាចរវល់មក trade បានទេវាមាន emotion ច្រើនណាស់រវល់ក៏ emotion ម៉ែឪបងប្អូនឈឺក៏ emotion ថាទៅ emotion អស់ trade ខាតតិចតួចក៏ emotion អាអត់លុយ trade ក៏ emotion ដែរអាយកលុយ trade ក៏មក emotion ដែរយល់ទេ emotion ហ្នឹងវាច្រើនអញ្ចឹងធ្វើអ្វីមួយឲ្យមានការប្រុងប្រយ័ត្នឲ្យមានការប្រយ័ត្នរឿង emotion ក្នុងការជឿនចេញចូល account ហ្នឹងក៏ត្រូវមានការប្រុងប្រយ័ត្នដូចគ្នាណាព្រោះយើងយកលុយមក trade យើងមិនមែនយកក្រដាសមក trade ទេហើយបើសិនជាទាំងអស់គ្នាជោគជ័យលើវិស័យនេះខ្ញុំធានាថាម៉ែឪបងប្អូនញាតិមិត្តពួកម៉ាក់ឬក៏ញាតិទាំង7សន្តានយើងចុះគាត់នឹងមិនក្រមិនលំបាកទេនេះទាំងអស់គ្នាអាចចែករំលែកបទពិសោធន៍នេះទៅពួកគាត់អាចបរៀនពួកគាត់អាចបរៀនកូនបរៀនម៉ែឪបងប្អូននេះ។ ហើយជីវិតរស់នៅក៏មានលំបាកមិនក្រមិនត្រូវការគេស្ដីថាឲ្យមើលងាយអញ្ចឹងអញ្ចឹងបើទាំងអស់នេះមិនខិតខំឥឡូវនេះទាំងអស់នេះខំពេលណាតើយើងមានឱកាសអ្នកដែលចូលវិស័យ trade នេះអ្នកខ្លះក៏មានសំណាងអ្នកខ្លះក៏មិនមានសំណាងចាអ្នកខ្លះក៏រៀនចេះអ្នកខ្លះរៀនមិនចេះប៉ុន្តែការរៀនវាគ្មានអីហ្នឹងកុំឲ្យអន់សពឹកសពុនចិត្តព្យាយាមឡើងនៅតែដាស់តឿនខ្លួនឯងណាកុំឲ្យបាក់ទឹកចិត្តគេអាចធ្វើបានមិនក៏យើងធ្វើអត់បានសួរខ្លួនឯងវាមិនមែនគេធ្វើបានយើងធ្វើអត់បានទេមកពីយើងខ្ជិលមកពីយើងខិតខំមិនគ្រប់គ្រាន់មកពីយើងគ្មានពេលវេលាឲ្យវាឡាយទៅដើរលេងហឺហៀផឹកស៊ីស្រីញីអូនបងអញ្ចឹងទៅចប់តែបើបងនេះជោគជ័យហើយ OK អាផឹកស៊ីហ្នឹងអាហ្នឹងតោក្រោយប៉ុន្តែបើមិនទាន់ជោគជ័យទេត្រូវប្រឹងឲ្យហើយព្រោះពេលវេលាវាមានដែនកំណត់មនុស្សយើងមើលមិនឃើញទេមានឱកាសក៏គួរធ្វើទៅហើយនេះជាវីដេអូតម្រង់ candle confirm candle ដែលខ្ញុំតម្លាក់ឲ្យបងប្អូននេះហើយវីដេអូបន្ទាប់ទៀតយើងនឹងនិយាយពី PD array ទាំងប៉ុន្មានសម្រាប់ trade សូមតាមដានទាំងអស់គ្នាbye bye.